ស្រាយបញ្ហាជូនបងប្អូនទោះបីពួកអ្នកកាន់អំណាចប្រជាការធ្វើបាបខ្ញុំ20ឆ្នាំហើយបងប្អូនគេគម្រាមកំហែងគេចាប់កម្មសខាដាក់គុកគេបង្ខូចឈ្មោះកម្មសខាកម្មសខាមិនដកថយជារដ្ឋាភិបាលបងប្អូន ខ្ញុំចាំខ្ញុំកម្មសុខាសូមប្រាជ្ញាជាមួយបងប្អូនជនជាតិថាខ្ញុំរស់នៅដើម្បីបម្រើខ្មែរមិនធ្វើស្ដាយបម្រើខ្លួនជារដ្ឋាខ្ញុំសូមបញ្ជាក់ជូនបងប្អូនថាយើងមានឱកាសកសាងប្រទេសយើងឲ្យរីកចម្រើនគណៈបកសង្គ្រោះជាតិបានរកឃើញថវិកាគ្រប់គ្រាន់ដើម្បីចំណាយឲ្យបងប្អូនបើយើងបំបត្តិតែអំពើពុករលួយរបស់អ្នកដឹកនាំគឺយើងមានលុយគ្រប់គ្រាន់សម្រាប់ជួយជាតិយើងឲ្យរីកចម្រើនដោយដែរប្រទេសបាទហើយខ្ញុំសូមសន្យាថាគេកម្រិតឲ្យបងប្អូនគេកម្រិតចាញ់ហើយអាណត្តិនេះគេតាំងខ្លួនគេចាញ់ហើយបងប្អូនគេត្រៀមខ្លួនចាញ់ហើយពីព្រោះប្រជាពលរដ្ឋនៅគ្រប់ខេត្តទាំងអស់គ្រប់ទីពីទាំងអស់គាត់ស្អាតតកបងប្អូន30ឆ្នាំជាងហើយគាត់បានទុកឲ្យមនុស្សម្នាក់នៅដឹកនាំតទៅទេប្រជាខ្មែរសម្រាប់ចិត្តទម្លាក់តែបងប្អូន។